្រីជាផ្នែកមួយនៃសិល្បៈហើយសិល្បៈតន្ត្រីផ្សារភ្ជាប់ជាមួយមនុស្សយើងដែលមិនអាចប្រកែកបានខ្ញុំបានគិតថាមេដាបេដាគួរតែយកមនុស្សតាមកសិក្សាផ្នែកតន្ត្រីតាំងពីនៅតូចតូចព្រោះថាការសិក្សាតន្ត្រីតាំងពីនៅវ័យកុមារនេះងាយឲ្យកុមារចាប់យកនិងអនុវត្តបានយ៉ាងរហ័សហើយសម្រាប់ខ្ញុំបាទក៏មានបំណងចង់យកខ្លួនរបស់ខ្ញុំមកសិក្សានៅផ្នែកតន្ត្រីដែរហើយសាលាដែលខ្ញុំចង់ជ្រើសយកមកនោះគឺសាលាសិល្បៈតន្ត្រីឬ Music Art School ដែលមានទីតាំងនៅលើផ្លូវ4.6ផ្ទះលេខ9នៅខាងក្នុងខ្ញុំបាទនឹងធ្វើការជួបជាមួយអ្នកបុគ្គលិករបស់ Music Art School ហើយនឹងធ្វើការស្វែងយល់ដល់អ្នកនេះអំពីសាលាមួយនេះចង់ដឹងថាតើនៅនេះមានជំនាញខ្លះបាទនៅទីនេះយើងមានជំនាញ score piano guitar ហើយ violin ហើយនឹង saxophone ហើយ ukulele ក៏យើងមានដែរហើយឧបករណ៍ភ្លេងបុរាណប្រភេទនេះក៏យើងមានដែរដូចជា score ចាប៉ី tro និងរនាតបាទហើយក៏ដូចជាមានថ្នាក់ចម្រៀងមួយទៀតដែរថ្នាក់ចម្រៀងហើយថ្នាក់របាំថ្នាក់រាំហ្នឹងហើយហើយនឹងក៏មានថ្នាក់ដើរបង្ហាញម៉ូដដែរវ៉ាវច្រើនមែនទែនអញ្ចឹងលោកនេះអាចសម្រេចចិត្តបាទតែមុនជួយពិសេសថានៅនឹងជនសោះជាខ្មែរក៏មានតែខ្មែរយើងមានតែពីរយើងមានតែប្រទេសតែខ្មែរតែចំនួនទីច្រើននេះសោះយើងបច្ចុប្បន្នគឺជាជនជាតិខ្មែរហើយបីអាយុប្រមាណដែលគាត់អាចមកចូលឈ្មោះចូលរៀនសាលាហើយសាលារបស់យើងបើទទួលសិស្សពីអាយុ5ឆ្នាំឡើងទៅតអូឡរបីយើងអត់ដំណើរវិញចាស់ទេចាស់ប៉ុណ្ណឹងអាចរៀនបានចាស់ជាងប៉ុណ្ណឹងណាបាទអូខេអូខេយើងក៏ខាប់ពីចង់មើលតើនៅណាគេព្រៀងក្នុងណាសម្រាប់ការហាត់សមជាក្រុមយើងបើកទលាយសម្រាប់ពិសេសទាំងសិល្បករសិល្បករនេះពីខាងក្រៅសាលាមកចូលរួមដើម្បីសម្រាប់ការហាត់សមបាទយើងមានជួរសម្រាប់ការហាត់សមបាទអញ្ចឹងគេជួលទៅគឺថាសាលាសិល្បៈឬ Music Art School នឹងមានជំនាញសិល្បៈច្រើនមែនទែនសម្រាប់អ្នកជ្រើសរើសតែកូនរបស់លោកអ្នកឬក៏សាច់ញាតិរបស់អ្នកដែលចង់សិក្សាផ្នែកសិល្បៈមានតាំងពី long guitar piano score ភ្លេងខ្មែរភ្លេងបុរាណជំនូសិល្បៈដើមច្រើនមែនទែនដូច្នេះក៏ផ្លេចអញ្ជើញមកចូលឈ្មោះសិក្សានៅឯសាលាសិល្បៈត្រីតាមពេលណាក៏បានដែលលោកអ្នកគិតថាតាមរំហើយមានចង់នាំកូនអ្នកមកនេះបាទសូមចង់ចាំផងដែរថាការបណ្ដុះបណ្ដាលកុមារនៅជំនាញណាមួយនៅវ័យក្មេងៗនៅតូចតូចហ្នឹងគឺមានសភាពខ្លាំងមែនទែនសម្រាប់អនាគតរបស់ភាសារបស់ពួកគាត់ខ្ញុំបាទបណ្ឌិតពិសិដ្ឋនិងបញ្ញាពីសាលាសិល្បៈតន្ត្រីសូមអរគុណសូមជម្រាបលា